chọn mong tắc sập nè trôi chơi đòn bè đông ai ca rủ mình kia pi bạ chi rủ mẹ anh tết na bớt nam yêu yêu khlang khlai bê sa cờ trời xa khlang khlai thôi nữa sna ha đã mình đã yêu chất kia thôi trốn nắng riêng đỏ đà khiêm hót nắng tam khe chất kề khiêm hót nắng tam tro cái cặp bé bé li how to care to love a person like you? I will love you, don't waste your time. Hãy đôi mình nhớ chặt kề. Oh na. Bên đi trong ngắm để ai, nơi ta ai lo lắng cả tràn. Mình trong cho mây đưa sài hà ni tiết lại. Mình trong mắt đang miên rưu. ពុកម៉ែបងប្អូនក៏ដូចជាមិត្តមិត្តយូរបីទាំងអស់គ្នាផងដែរអរគុណដែលលេងរីករាយជាមួយនឹងខ្ញុំនៅបទជាបន្តរួមទាំងអស់គ្នា
ខ្ញុំនៅវត្តជីវន្ត
khai rõ ôi ở đây tay sai chập nam chi vớt mây stop đong trai ôn ai bóng plek như vây vây bóng plek ai đất nước miền nay chi mùi mưu đôi bò បាទអរគុណកញ្ញាទេពប្រឹកបាទអបតាតោជូនកញ្ញាទេពប្រឹកមួយសុខណាស់ទេម៉ែឯងខ្លាំងៗចាអរគុណជំរាបសួរបងប្រឹកចាគឺសុខបាទសួស្តីចាកញ្ញាទេពប្រឹកគឺជាកំពូលតារាចម្រៀងមួយរូបដែលពូកែខាងតុបតែងខ្លួននិងក្បាច់រាំជាភាសាខ្មែរចាប្លែកៗបាទរាំអស់ទាស់មកជាភាសាគឺថាអតារីដារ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 
អត់គ្នាណាអត់ហ៊ានទេខ្ញុំប្រឹករំអត់ទោះហ្មងហ្នឹងហើយអត់ហ៊ានចាស្ងាត់ស្ងាត់អីបានណាខ្ញុំគ្នាទៅញ៉ាំអត់ហ៊ានចាស្ងាត់ស្ងាត់អីបានណាខ្ញុំគ្នាទៅញ៉ាំអត់ហ៊ានចាលែកណាបើចង់រំឲ្យបានដូចបុព្រឹកដល់សក់ស្វាយដូចបុព្រឹកចឹងចាលែកណាសក់លក្ខណាសក់បាត់ពណ៌សក់លក្ខណាសក់ស្វាយពណ៌ស្វាយចឹងឬបុយសក់កាហ្វេសក់ញ៉ាំហ៎អត់ទេលើកបែកបែកហៀងស្លែតើអត់កាហ្វេផងបែកស្លែចាអ
cho khá bà bì bọn đọc ra một chương. ចាបងចាបងចាលោកពូហើយបងក៏អីដែរអីទេខ្លាចគាត់ប្រកាន់ព្រោះធ្លាប់តែហៅលោកពូដល់ហៅបងអីហៅបងអីពពពូខ្ញុំបានមិនដឹងខ្លាចខឹងខ្លាចគាត់ខឹងចាហើយបាញ់ហៅទៅបញ្ចាំចាញ់ផុតចំហៅអាហ្នឹងហ៎អត់ទេចាថ្ងៃនេះខ្ញុំមានអារម្មណ៍រំភើបក៏ដូចជាសប្បាយរីករាយជាខ្លាំងដែលបានពុកម៉ែបងប្អូនមកទស្សនាយើងច្រើនក៏ក៏ដូចជាគ្រប់ត្រូវដល់រូបនេះខ្ញុំហើយ បាត់ក្រោយនឹងខ្ញុំមានបាត់ញាក់ទៀតហើយខ្ញុំតើអាតនាចាមានបាត់ញាក់ត្រៀមកលែងទាំងអស់គ្នាណាចាខ្ញុំជឿថាបាត់នៅវគ្គក្រោយៗកញ្ញាទេប្រព្រឹកនឹងមានបាត់ញាក់មកបង្ហាញជូនលោកសញ្ញាប៉ះតែសម្រាប់ពេលនេះកម្មវិធីរមូកុសុមអនុញ្ញាតសម្រាប់មួយភ្លែតសិន